រឿងមរណៈមាតាកាលព្រះបរមសាស្តាគង់នៅវត្តវេលុវ័នទីបក្រុងរាជគ្រឹះព្រះអនុរុទ្ធេបានទូលសួរអំពីកំណើតសត្វដែលផ្សេងគ្នាដោយអាយុរូបរាងនិងទ្រព្យសម្បត្តិជាដើមព្រះអង្គទ្រង់សម្ដែងថាជនណាបានពិចារណាធ្វត់តឹងសាការកម្មដ្ឋានមានកេសាលោមាអ្នកខាតន្តាតចោជាដើមជន់នោះនឹងបានរួចចាក់ទុកដូចនាងមរណមេដាដែលបានភេវនាហតយ៉ាងហតយ៉ាងនាងកើតឡើងជាមនុស្សមានចិត្តទិព្វល្អទោះបីមានជន់អាក្រក់ធ្វើបាបនាងយ៉ាងណាក៏គង់រួចចាក់ទុកបានហើយទ្រង់នាំអតីតនិទានថាក្នុងកាលកន្លងទៅយូរហើយមានព្រះរាជាមួយព្រះអង្គព្រះនាមវិមលធម្មរាជសោយរាជក្នុងវិទហនគរគ្រានោះមានបុរសម្នាក់ឈ្មោះកលិយៈប្រពន្ធឈ្មោះនាងកែវកេសីជារាជបម្រើព្រះរាជាទ្រង់តាំងឲ្យធ្វើជាមេស្រុកនៅស្រុកមួយកលិយៈនិងនាងកែវកេសីមានកូនស្រីមួយឈ្មោះកលកេសីនៅជិតផ្ទះនោះមានបុរសកំសត់ម្នាក់មានកូនប្រុសមួយឈ្មោះកុដុម្ពីកុមារកុមារបានស្រឡាញ់នាងកុលកេសីក្នុងពេលដែលទៅចាំចាបនៅឯស្រែអ្នកទាំងពីរបានពង្រត់គ្នាទៅនៅក្នុងជនបទមួយឈ្មោះកាសីជាស្រុកចោពួកចោចាប់ចងកុដុម្ពីនាងកុលកេសីយកចិញ្ចៀនមាសមួយទៅជូនមេស្រុកសុំលោះប្តីមេស្រុកបង្កប់ពួកចោឲ្យឡាញ់ប្តីអ្នកទាំងពីរសុំមេស្រុកធ្វើជាឪពុកធរមេស្រុកប្រគល់ទ្រព្យសម្បត្តិនិងទាសីកម្មករឲ្យនាងកុលកេសីបានសុំឪពុកធរទៅតាំងនៅភូមិថ្មីមួយคล้ายជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភដោយកុដុម្ពីមានប្រាក់រាប់កោដ្ឋអ្នកស្រុកឲ្យឈ្មោះថាកុលៈកោដិកុដុម្ពីកុលៈកោដិកុដុម្ពីមានកូនស្រីមួយឈ្មោះនាងកុមារីក្រោយពីមេស្រុកដែលជាឪពុកធัวស្លាប់ទៅកុលៈកោដិកុដុម្ពីបានជាធំក្នុងស្រុកនោះកាលនោះកុមារីមានអាយុ7ឆ្នាំមានស្ត្រីមេម៉ាយឈ្មោះកាលីមានកូនស្រី2នាក់កូនបងឈ្មោះចន្ទីកូនប្អូនឈ្មោះចន្ទាសាលីនីមេកាលីមានបងស្រីម្នាក់ឈ្មោះកាលីនិយាមេកាលីចេះតែមកប្រឡោមកុលៈកោដិកុដុម្ពីកុលៈកោដិកុដុម្ពីយកមេកាលីនោះជាប្រពន្ធចុងមិនយូរប៉ុន្មានកុលៈកោដិកុដុម្ពីធ្លាក់ខ្លួនជាអ្នកក្រដោយមេកាលីមូលបង្កាច់កុដុម្ពីក៏ជេរវាយនាងកុលៈកេសីរាល់ថ្ងៃទីបំផុតកុដុម្ពីក៏នាំនាងកុលៈកេសីទៅបង់ត្រីហើយវាយទម្លាក់ទឹកស្លាប់ទៅនាងកើតជាត្រីដំរីនៅកំពង់ទឹកនោះលុះកុដុម្ពីត្រឡប់មកផ្ទះវិញនាងកុមារីពុំឃើញម្ដាយក៏យំរត់ទៅរកឯកំពង់ទឹកបានដឹងដោយនាងទេពធីតាប្រាប់ថាម្ដាយស្លាប់ទៅកើតជាត្រីដំរីហើយនាងស្រែកហៅម្ដាយម្ដាយហែលមកជិតប្រាប់កូនអំពីប្រវត្តិខ្លួនសពគ្រប់តាំងពីនោះមកគេហៅនាងកុមារីជាមរណៈមាតា
នាងតែងធ្វើការផ្សេងផ្សេងមានខ្វិលកោជាដើមដោយកំសត់ពុនពេករាល់ថ្ងៃនាងតែងយកកន្ទក់ទៅបាចឲ្យត្រីដំរីមេកាលីឲ្យកូនយកកន្ទក់ទៅបញ្ឆោតចាប់ត្រីដំរីមកសម្លាប់គ្រានោះមានទាញីមួយហួស្រកាពីរទៅដាក់មុខនាងនាងស្គាល់ជាស្រកាម្ដាយនាងក៏យកទៅដាំដោះជាដើមត្រប់ពីរដើមមានផ្លែផ្កាល្អហើយនាងគោរពប្រណិប័តរាល់ថ្ងៃមេកាលីដឹងយកដើមត្រប់ទាំងឫសគល់ទៅបុកក្នុងត្បាល់គ្រានោះមានឆ្មាញីមួយប៉ំឫសត្រប់ពីរទុកឲ្យនាងនាងយកឫសត្រប់ទាំងពីរនោះទៅដាំដោយអំណាចអានិសង្សដែលនាងបានភាវនាថ្វាត់តឹងសាការកម្មដ្ឋានថាហតយំហតយំពីមុនគេឲ្យនាងបានជាទិព្វនាងបួងសួងដល់មេដាហើយដាំទៅឫសត្របនោះដុះភ្លាមកើតជាដើមរលួសពីដើមមានស្លឹកពោល្អដូចមាសហើយមេដានាងកើតជាទេពតានៅចាំរក្សាទីនោះស្លឹករលួសនោះខ្យល់បក់មកលឺសូរដូចប្រគំតន្ត្រីនាងមរណៈមេដាអ្នកមាសការដើមរលួសរាល់ព្រឹកល្ងាចវេលាមួយព្រះបាទវិមលៈធម្មរាជស្ដេចចេញប្រពាតព្រៃទ្រង់តតឃើញដើមរលួសនោះទ្រង់ជ្រាបថាជារបស់នាងមរណៈមេដាទ្រង់ឲ្យហៅនាងនាងក៏ទៅថ្វាយបង្គំស្ដេចទ្រង់សុំដើមរលួសនោះរួចទ្រង់ឲ្យពលជីកកោះតែពុំរបើកលុះតែនាងមរណៈមេដាបួងសួងទៅរលួសដោះឡើងអណ្ដែតលើអាកាសតាមស្ដេចទៅព្រះរាជវាំងដល់ហើយដើមរលួសស្ថិតនៅលើអាកាសមិនចុះមកដីលុះតែព្រះរាជាឲ្យយកនាងមរណៈមេដាទៅក្នុងព្រះរាជវាំងនាងបួងសួងទៅរលួសនោះចុះមកដីស្ថិតនៅក្នុងអាងមាសសន្និមត់ឈ្មោះសុវណ្ណរាជព្រឹកព្រះរាជាទ្រង់អភិសេកនាងមរណៈមេដាជាអគ្គមហេសីហើយទ្រង់សួរប្រវត្តិព្រះនាងព្រះនាងក្រាបទូលតាំងពីដើមរហូតដល់ចប់ក្រោយមកព្រះរាជាទ្រង់ស្ដេចទៅតាក់ដំរីមេកាលីរកឧបាយសម្លាប់ព្រះនាងមរណៈមេដាវាចាត់ការឲ្យរកអោសជីកគុកដាំប្រេងដូងមួយខ្ទះធំធ្វើបន្ទប់ដាក់ក្តារគ្របពីលើដើម្បីឲ្យនាងដាច់ចន់ធ្លាក់ខ្លួនទៅក្នុងផ្ទះស្លាប់ធ្វើស្រេចឲ្យកូនស្រីពីរនាក់ទៅបញ្ឆោតនាងមរណៈមេដាថាឪពុកឈឺទៀបស្លាប់ចង់ជួបនាងពួកស្រីក្នុងវាំងក៏ហែហោមព្រះនាងមរណៈមេដាទៅផ្ទះឪពុកមុននឹងទៅជួបឪពុកគេឲ្យព្រះនាងដោះគ្រឿងប្រដាប់ស្រង់ទឹកសិនលុះចូលទៅក្នុងបន្ទប់ទឹកព្រះនាងចន់ក្តារផ្លាត់ធ្លាក់ព្រះអង្គទៅក្នុងខ្ទះប្រេងដូងក្តៅសុគតទៅមេកាលីយកគ្រឿងអលង្ការនោះបំពាក់មេចន្ទាសាលិនីជាកូនឲ្យទៅជំនួសពួកស្រីស្នំមិនបានជាពិនិត្យក៏នាំចូលព្រះរាជវាំងឯរាជព្រឹកទាំងគូស្រពោនជ្រុះស្លឹកបាក់មែកអស់រលីងក្រោយមករវាង3ថ្ងៃព្រះរាជាទ្រង់យាងត្រឡប់មកព្រះរាជវាំងវិញទ្រង់ឆ្ងល់ទ្រង់រកឱកាសដើម្បីនឹងចាប់ថ្នាក់ឲ្យបានក្រោយពីនាងមរណៈមេដាសុគតទៅ
ដែលគេយកអធិធិធទៅចោលក្នុងព្រៃស្មសានហើយនាងទេពធីតាមួយអង្គឈ្មោះគិរីមេខឡាស្ថិតនៅដើមជ្រៃក្នុងព្រៃនោះបានយកឱសថទិព្វមកដាក់ឲ្យរស់ឡើងវិញល្អលើសដើមនាងទេពធីតាបានប្រាប់នាងថាបើនៅជាមនុស្សពេលទៅនគរវិញគេពុំជឿទេត្រូវព្រះនាងបរិភោគឱសថឲ្យคลายទៅជាសារិកាទើបចូលទៅបានលុះបរិភោគឱសថคลายទៅជាសារិកាហើយទើបហើរចូលទៅក្នុងវាំងនាងសារិកាទូលប្រវត្តិរបស់ព្រះនាងថ្វាយព្រះមហាក្សត្រជ្រាបសពគ្រប់ព្រះរាជាទ្រង់ស្រឡាញ់ទ្រង់យកចិញ្ចៀនមាសមួយវងបំពាក់ជើងដាក់ក្នុងទ្រង់មាសនៅក្នុងព្រះរាជវាំងនាងសារិកាបួងសួងសុំដើមរាជព្រឹកដើមរាជព្រឹកក៏លូតលាស់មានស្លឹកផ្លែផ្កាល្អដូចដើមព្រះរាជាទ្រង់ឲ្យពេជ្ឈឃាតសម្លាប់មេចន្ទាសាលីនីធ្វើផ្អកដាក់ពាងទាំងក្បាលផ្ញើទៅម្ដាយឪពុកប្រាប់ថាកូនផ្ញើមកជូនកុដុម្ពីលុះដឹងថាកូនស្លាប់ក៏ប្រញាប់នាំកូននិងប្រពន្ធទៅជ្រកក្នុងព្រៃស្មសានគ្រោះជួបនឹងតាបោះម្នាក់ហើយនៅក្នុងព្រៃនោះទៅព្រះរាជាឲ្យអាមាត្យវិនិច្ឆ័យក្តីយាយអកដែលឲ្យគេបញ្ឆោតយកព្រះនាងមរណៈមាតាទៅសម្លាប់អាមាត្យកាត់សេចក្តីថាយាយអកនោះត្រូវមានទោសដល់ស្លាប់យាយអកនោះមានកូនស្រីមួយឈ្មោះនាងឆន្ទាជាសាវលិកព្រះរាជាដែលត្រូវស្ដេចបណ្ដេញចេញដែរនាងនោះខឹងថាមកពីនាងសារិកាអុចអាលបានជាគេសម្លាប់ម្ដាយខ្លួនក៏គុំសម្លាប់នាងសារិកាថ្ងៃមួយព្រះវិមលៈធម្មរាជស្ដេចចេញទៅបង្ក្រាបចោរនៅជនបទទុកនាងសារិកានៅក្នុងវាំងនាងឆន្ទាបានឱកាសក៏ចូលទៅលួចនាងសារិកាបានឲ្យទៅទាសីសម្លាប់ស្លស៊ីទាសីបោចសារិកាហើយចុះទៅដីនាងសារិកាលបរត់ចូលទៅក្នុងរូងកណ្ដុលសស្ដេចកណ្ដុលសយកនាងទៅចិញ្ចឹមលុះតែដោះស្លាប់ឡើងវិញស្ដេចកណ្ដុលសខឹងណាស់ទៅខំនាងឆន្ទាដាច់ច្រមុះស្លាប់ទៅនាងសារិកានិងស្ដេចកណ្ដុលសចេញទៅជួបពស់មួយធំប៉ងនឹងចឹកនាងតែបានតាដកធំមួយខំពស់នោះស្លាប់ទៅបន្ទាប់ពីនោះមកព្រះឥន្ទបើកទិព្វបច្ចៈខុមកឃើញនាងសារិកាក៏ចុះមកនិមិត្តជាខ្លាធំមួយលោតឡើងមែកជ្រីស៊ីផ្លែជ្រីមែកទឹះបច្ចឹមคล้ายជាបក្សីបក្សីលោតទៅស៊ីផ្លែជ្រីមែកទឹះឧត្តរคล้ายជាប្រើសមាសប្រើសមាសស៊ីផ្លែជ្រីទឹះបូពាคล้ายជាស្វាស្វាស៊ីផ្លែជ្រីទឹះតៈសិនคล้ายជាមនុស្សរូបល្អព្រមទាំងមានគ្រឿងអលង្ការនាងសារិកាឃើញសពគ្រប់បានធ្វើត្រាប់តាមលំដាប់ក៏คล้ายជារូបរាងផ្សេងផ្សេងទីបំផុតคล้ายជាមនុស្សស្រីហើយបេះផ្លែជ្រីវិចទុកដើរទៅជួបតាបោះម្នាក់ឈ្មោះមិត្តាជីអ្នកមិត្តាជីអ្នកសួរហេតុសពគ្រប់ក៏នាំនាងទៅចិញ្ចឹមក្នុងអាស្រមក្រោយមកតាបោះមិត្តាជីអ្នកទៅកាន់ស្រះបោក្ខរណីបានឃើញកុមារមួយរូបកើតក្នុងផ្កាឈូកបានយកមកឲ្យនាងចិញ្ចឹមឲ្យឈ្មោះបទុមកុមារបទុមកុមារធំឡើងសាកសួរនាងនាងប្រាប់ប្រវត្តិសពគ្រប់បទុមកុមារលាមាតានិងមហាឫសី
ទៅរកព្រះបិតាឯវិទហនគរយកទាំងព្រះទម្រង់ដែលចងនឹងព្រះមេដាកាលនៅជាសារិកានឹងផ្លែជ្រៃទៅផងវេលានោះមានស្ដេចប្រើសមាសមួយមកធ្វើជាជំនិះបញ្ជិះកុមារទៅរកព្រះបិតាលុះបានជួបព្រះបិតាហើយក៏យាងព្រះបិតាមកហែហោមព្រះមេដាទៅសោយរាជក្នុងវិទេហនគរប្រកបដោយទសពិធរាជធរកាលបើព្រះនាងបានជួបព្រះផស្តាហើយបានសោយរាជជាសុខព្រះនាងនឹកដល់គុន្ទាឆ្មានិងស្ដេចកណ្ដុលក៏ព្រះរាជទាននំចំណីដល់សត្វទាំងនោះព្រមទាំងចំណាយព្រះរាជទ្រព្យព្រះរាជទានដល់អ្នកកំសត់ទុរគតជានិរន្តរ៍ហើយគង់នៅជាសុខសប្បាយដរាបដល់សោយព្រះវិលាល័យទៅអង្គ